ចាសសូមជម្រាបសួរពុកម៉ែបងប្អូនចូលមហាជនទាំងអស់ថ្ងៃនេះខ្ញុំមានព័ត៌មានមួយដែលនិយាយអំពីហេតុផលដែលស្វ័យសុជីតារត់ពីសាភ្នោះមកថតកូនយ៉ាងតក់ក្រហល់ចាសតើតក់ក្រហល់យ៉ាងណាសូមអ្នកនាងទស្សនាដូចតទៅការពីចិត្ត 1 ខែមុនតារាសម្ដែងជើងចាស់អ្នកនាងសុជីតាបានប្រកាសថាខ្លួននឹងចេញទៅសាភ្នោះរយៈពេល3 ខែដើម្បីទៅរៀនធម៌នៅឯភ្នំកូលែនដោយផ្អាកទទួលថតកូនរយៈពេល3 ខែប៉ុន្តែមិនបានប៉ុន្មានថ្ងៃផងស្រាប់តែឃើញអ្នកនាងបង្ហាញខ្លួនលើពិធីដដែលនេះតើមានកត្តាអ្វីទៅដែលធ្វើឲ្យអ្នកនាងសុជីតារត់មកថតកូនយ៉ាងតក់ក្រហល់យ៉ាងនេះចំណុចទីអ្នកនាងសុជីតា បានបញ្ជាក់ថាដំបូងឡើយខ្លួនពិតជាមានបំណងដោយបានលើកឡើងខាងលើពិតមែនប៉ុន្តែដោយសារតែការងារចាស់ចាស់មិនទាន់ចប់ហើយស្ថានភាពគ្រួសារជីវភាពគ្រួសារផងនោះក៏បង្ខំឲ្យរូបនាងសម្រេចវិលវិញដោយលើកពេលទៅលោកក្រោយពេលទំនេរពីការងារតែប៉ុណ្ណោះ ហើយនាងសុជីតាបានបន្ថែមទៀតថាអូនអើយការងារបងថតកុនចោះគង់ត្រាជាមួយគេរឿងចាស់ចាស់មិនតន់ចប់ព្រោះថតកុនដឹងស្រាប់ហើយថាតួលើកពេលរហូតបានជាធ្វើឲ្យធ្វើមិនតន់ឲ្យគេម្យ៉ាងគេចេះតែហៅថតអឹមវីនឹងរឿង អង្គការខ្លីៗអញ្ចឹងបើបងសម្រាប់3 ខែមែននោះបានលុយណាមកចិញ្ចឹមកូនបងរំលោះធនាគារព្រោះយើងទិញផ្ទះបងរំលោះផងនេះសុជាតាលើកឡើងនិយាយថានេះគឺជាហេតុផលរបស់គាត់ដែរមកថតកូនវិញចានេះបានបន្តទៀតថាការចាការទៅប្រតិបត្តិធម៌នៅលើ នៅតែធ្វើប៉ុន្តែធ្វើមិនតាន់ពេញលេងនៅឡើយពលគឺទៅតែពេលណាទំនេរតែប៉ុណ្ណោះការចូលព្រះវស្សានឹងបងទៅបានជាង10 ថ្ងៃទេក៏មកវិញតែពេលថតរឿងចប់អោយគេហើយបងនឹងទៅបន្តទៀតប្តីបងនៅទីនោះក៏បំពេញ3 ខែពេលពេញតែម្ដង ចាបច្ចុប្បន្ននាងសុជីតាប្រាប់ថាជាប់ថតរឿងដុំឲ្យផលិតកម្មមួយរឿងគឺនឹង MV មួយបទព្រមទាំងរឿងខ្លីខ្លីឲ្យអង្គការមួយរឿងចំពោះរឿងភាកអ្នកនាងសូមប្រកាសជាថ្មីថាផ្អាកទទួលសិនចាំពេលព្រះវស្សារួចបានទទួលថតវិញ ប៉ុន្តែបើរឿងដុំនៅតែទទួលថតព្រោះការថតរឿងដុំមានរយៈពេលតិចថ្ងៃអាចឆ្លៀតបានអាចឆ្លៀតមកបានចានេះគឺជាសម្ដីរបស់នាងសុជីតាដែលថានឹងតក់ក្រហមមកថតកូនវិញឆាប់ឆាប់នៅរយៈពេលដែលខ្លួនកំពុងតែសាងភ្នួសជាមួយនឹងស្វាមី ចា៎ពេលនេះវីដេអូរបស់ខ្ញុំសូមបញ្ចប់ត្រឹមនេះសូមអរគុណសូមជម្រាបលា